បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ជនបទដួងចិត្តថ្ងៃនេះខ្ញុំមានមេរៀនមួយទៀតដើម្បីនឹងចែករំលែកដល់អ្នកទាំងអស់គ្នានៅថ្ងៃនេះយើងរៀនអំពីរបៀបដើម្បីបិទឬក៏មិនឲ្យអ្នកដែលគេមើល Messenger របស់យើងឬក៏ Message ដែលយើងបញ្ជូនទៅគេឬក៏គេបញ្ជូនមកយើងហ្នឹងឲ្យមានពាក្យថាសិននៅខាងក្រោម Messenger ហ្នឹងអត់ឲ្យគេឃើញហើយនឹងមួយទៀតយើងរៀនអំពីរបៀប block notification ឬក៏ message from other website ពី website ផ្សេងផ្សេងឬក៏ពីមិត្តភ័ក្តិយើងដែរ pause ឬក៏គាត់ណា pause គាត់ណា like អីបន្តិចហ្នឹងវា notify នៅក្នុង Facebook របស់យើងបាទយ៉ាងថ្ងៃនេះយើងរៀនមេរៀននេះទាំងអស់គ្នាដំបូងអ្នកទាំងអស់គ្នាចូលទៅក្នុង Facebook របស់យើងអស់គ្នានឹងទៅហើយនេះនៅកន្លែងនេះគឺនៅតំបន់message នៅពេលដែលយើងញ៉ាយទៅគេបើគេមើលរបស់យើងវានឹងចេញពាក្យ sin ឡើយនេះមានន័យថាវា alert ឲ្យយើងដឹងព្រមថាម្នាក់នោះបានមើលយើងហើយហើយហេតុអីបានជាគេមិនឆ្លើយតបមកវិញអញ្ចឹងឬក៏នៅពេលដែលគេបញ្ជូនមកយើងយើងបើកមើលរបស់គេក៏ឃើញពាក្យថា sin ដូចគ្នាដែរនៅពេលដែលគេមើលរបស់យើងអញ្ចឹងធ្វើម៉េចដើម្បីបិទនឹងកុំឲ្យគេមើលឃើញពេលខ្លះយើងចង់មើល message ដែលគេបញ្ជូនមកប៉ុន្តែយើងអត់ចង់ឲ្យគេដឹងថាយើងនៅ online ដែលបានកំពុងមើល message គេហើយអត់ឆ្លើយតបទៅគេវិញទេអញ្ចឹងឲ្យយើងត្រូវធ្វើយ៉ាងដូចម្តេចបាទអញ្ចឹងឲ្យយើងរៀនជាមួយគ្នានៅពេលដែលអ្នកណាម្នាក់បញ្ជូនមកយើងអញ្ចឹងហើយយើងមើលគេមើល message របស់គេហ្នឹងប៉ុន្តែវាអត់ចេញពាក្យនេះនៅឲ្យគេដឹងថាយើងបានមើលមេសសេគេហើយអត់ឆ្លើយតបទៅគេវិញនេះបាទអញ្ចឹងជាដំបូងគឺបងប្អូនត្រូវចូលទៅក្នុងថេបមួយទៀតសិនទៅហើយយើងចូលមកក្នុង extension របស់យើងចូលក្នុង setting មកបងប្អូនចូលទៅក្នុងពាក្យថា extension នេះខាងឆ្វេងដៃនេះហើយ scroll down ចូលមកខាងក្រោមទាំងអស់យើងយកពាក្យថា get more extensionបាទអញ្ចឹងនៅក្នុងពាក្យ get more extension ហ្នឹងយើងវាយនៅក្នុងកន្លែង search the store នេះយើងវាយពាក្យថា ansen បងប្អូនវាយពាក្យ ansen ហ្នឹងហើយ enter នៅពេលនោះវានឹងចេញមកឲ្យយើងនេះបងប្អូនឃើញនេះច្រើនណាស់ដែលយើងអាច add បានប៉ុន្តែ ansen មួយដែលខ្ញុំចង់ recommend ឲ្យយើងបានប្រើនោះគឺមួយនេះឯងនេះ ansen នេះដែលយើងប្រើហើយពេលគេបញ្ជូនមកយើងយើងមើលគេទៅវាលាក់អត់ឲ្យយើងឃើញអត់ឲ្យគេឃើញទេបាទអញ្ចឹងយើងចូលមកក្នុងអានេះមកយើង add to ជ្រោមនេះមកហើយយើង add extension ហ្នឹងមកបាទរងចាំបន្តិចត្មមតើវាលេចចេញមកនេះបាទនេះវាលេចចេញមកហើយអញ្ចឹងនេះដែលវាលេចចេញមកហើយយើងបិទវាចោលទៅបាទនៅពេលដែលយើងបិទវាចោលហើយហើយបងប្អូនបិទ tape ដែលយើងបាន search មិញហ្នឹងយើងចូលមកកន្លែង extension របស់យើងនេះឡើងវិញ extension យើងនេះយើង scroll down ចុះមកឃើញនេះកន្លែងដែលយើងទើបតែ install ហើយមិញនេះគឺវាចូលក្នុង extension របស់យើងនេះបើសិនមកបងប្អូនអត់តន់ enable វាទេយើង enable វាទៅប៉ុន្តែដែលជារឿយៗនៅពេលដែល install ហើយវា enable ហើយហើយយើងចូលមកកន្លែងពាក្យថា option នេះណាចូលក្នុងពាក្យ optionហើយបងប្អូនយកពាក្យកន្លែងនេះនេះ block descent នេះជាធម្មតាពេលយើង install ហើយវាអត់តមានកន្លែងនេះទេអញ្ចឹងដោយសារខ្ញុំ install ម្ដងហើយខ្ញុំគ្រីកន្លែងនេះអញ្ចឹងវាមានប៉ុន្តែជាធម្មតាគឺអត់តមានទេអញ្ចឹងបងប្អូនត្រូវគ្រីកលើវា block descent feature of the chart ហ្នឹងនៅពេលដែលយើងចាប់ផ្ដើមគ្រីកលើវាទៅហើយយើង refresh វាមួយមកបងប្អូនបិទវាចោលចាហើយបិទ tape ទាំងអស់ទៅនៅក្នុងរបស់យើងនេះបងប្អូន refresh មួយដែរពាក្យថា reload ណាបាទ click លើវា refresh នឹងមួយចោលទៅអញ្ចឹងរាល់ចាប់ពីពេលហ្នឹងទៅរាល់ messenger ឬក៏ message ពីមិត្តភ័ក្តិរបស់យើងឬក៏នរណាម្នាក់ដែលបញ្ជូនមកយើងឡើងឃើញពាក្យ send ទៀតដែរទៅឲ្យគេមានន័យថានៅពេលដែលយើងមើល messenger message របស់គេឬក៏សម្បត្តិរបស់គេដែលគេផ្ញើមកយើងហ្នឹងគឺ
វាលែងលិចអាសិននេះឲ្យឃើញទៀតហើយបងប្អូនអាចសាកល្បងទៅឃើញហើយពួកខ្ញុំបានសាកល្បងហើយវាបានជោគជ័យនៅពេលដែលគេបញ្ជូនមកខ្ញុំហើយខ្ញុំមើល scroll មើលដូចមុនអញ្ចឹងវាអត់ឃើញទេពីមុនគ្រាន់តែយើងយកមកដាក់លើនឹងហើយ scroll មើលអញ្ចឹងខាងគេដឹងភ្លាមថាយើងបានទទួលហើយកំពុងមើល message គេហ្នឹងប៉ុន្តែហេតុអីបានអត់ឆ្លើយទៅគេវិញបាទអាហ្នឹងឯងធ្វើឲ្យពេលខ្លះគេមានទឹកចិត្តមួយដូចជាយើងគេច Face ពីគេអញ្ចឹងនោះគឺជារបៀបសម្រាប់បិទស៊ីននៅកន្លែង message របស់យើងហើយមួយទៀតតាក់ទងជាមួយនឹងនៅពេលដែលយើងมันបានបិទកន្លែងនេះបងប្អូនកលេចមើលមកខាងឆ្វេងដៃខាងលើនេះមានរូបកូនសោមួយដាក់ថា view size information នេះនៅពេលដែលយើងជាធម្មតានៅបើយើង set up account Facebook ថ្មីឬក៏អ្នកដែលមានហើយក៏ដោយមានពាក្យ alert ជាច្រើនណាស់នៅពេលដែលគេថាឡើងមិត្តភ័ក្ដិរបស់យើង post អីមួយគាត់ like អីមួយហ្នឹងវា alert មកកន្លែងនេះវា notify យើងមានថាវា alert យើងថាមានអ្នកគេកំពុងតាបញ្ជូនស្អីមួយមកយើងហ្នឹងនៅកន្លែងហ្នឹងនៅកន្លែងស្ដាំដៃហ្នឹងឬក៏នៅពេលដែលគេ post website ណាមួយវា alert យើងនៅកន្លែងហ្នឹងនៅក្នុង Facebook យើងអញ្ចឹងធ្វើម៉េចដើម្បីបិទវានេះបងប្អូនចូលមកខាងឆ្វេងដៃហ្នឹងនៅខាងលើរូបកូនសោហ្នឹង click លើវាមកបងប្អូនឃើញពាក្យជាច្រើននៅទីនេះឃើញទេសម្រាប់តែ location ក៏យើងអាចបិទបានដែរព្រោះ computer ខ្លះទំនើបឥឡូវវាអាចប្រើ GPS បានអញ្ចឹងនៅពេលដែលយើងប្រើវានឹង scroll ទៅរក GPS ថាយើងនៅតំបន់ណាភ្លាមអញ្ចឹងអ្នកខ្លះគាត់ចង់បិទគាត់ click លើវាមកគាត់បិទវាចោលទៅណាអស់វា block on this side ទៅពេលយើងបិទវាចោលទៅវាលែងទៅរក location ដែលយើងកំពុងប្រើហ្នឹងឯងកាមេរ៉ាក៏ដូចគ្នា microphone នេះយើងអាចបិទនៅទីនេះបានទាំងអស់ហើយនេះមួយដែលយើងបិទក៏មកវា notify យើងនេះដែលខ្ញុំចង់បង្ហាញហ្នឹងគឺកន្លែងនេះមួយខ្ញុំបិទរួចហើយបងប្អូនពីធម្មតាវានៅខាងលើនេះប៉ុន្តែនៅពេលដែលវារំខានយើងពេកយើង click លើវាមកយើងដាក់ថា all way block on design ទៅចាំមានថាវាលែងមកទៀតហើយវាលែងមក notify យើងហើយហើយនឹងជាច្រើនទៀតដែលយើងមើលឃើញទីនេះយើងចង់ឲ្យវាបិទឬក៏ចង់ឲ្យវាបើកបាទអញ្ចឹងនេះគឺជារបៀបមិនបិទ notification ដែលយើងមិនឲ្យវា alert យើងពេលខ្លះកំពុងប្រើអញ្ចឹងវា load នៅកន្លែងហ្នឹងរំខានយើងមែនតើខ្ញុំកៅ load ទឹងសំលេងឲ្យយើងកំពុងនិយាយជាមួយណាវា load ទឹងមកអញ្ចឹងយើងអត់ចង់ឲ្យវា alert អញ្ចឹងយើងបិទកន្លែងហ្នឹងឯងដែលខ្ញុំបានមកបង្ហាញប្រាប់នេះហើយសង្ឃឹមថាមេរៀននេះបានជួយដល់បងប្អូនទាំងអស់គ្នាសូមជួយ subscribe នៅក្នុង channel ជនបទដួងចិត្តនេះដើម្បីទទួលបាននូវមេរៀនថ្មីៗជាច្រើនទៀត